អឺមិនបងយើងចូល App Store ហ្នឹងមកហើយយើងចុចលើអា Xbox Phone ឲ្យជាប់ណាពេលយើងយកជាប់ទៅឃើញពាក្យ upgrade downgrade ហ្នឹងហើយយើងចាំ upgrade ទៅហើយយើងចុចលើ version តែមួយគាត់គឺ version 56.2.0ហ្នឹងយើងចុចមកខ្វាច់ទៅហើយប៉ុណ្ណឹងរួចយើងចាំទៅវាពង download ពេលយើងដល់រួចហើយយើងចុចលើត្រូវ app ត្រូវ for ហ្នឹងហើយយើងចុចលើរូបអា Xbox Phone ហ្នឹងហើយយើងចុច inject inject ហើយយើងរើស file អានេះ file ហើយហ្នឹងហើយចុចលើវាទៅប៉ុណ្ណឹងរួចទេហើយយើង copy អាកូដនៅក្នុង Telegram របស់ខ្ញុំហ្នឹងហើយយើងចូល Xbox Pool ពេលដល់កន្លែងនេះយើងឃើញអីលោចេញមកហ្នឹងឥឡូវហ្នឹងយើងសេអីក៏បានដែរតែក្រោមហ្នឹងយើងដាក់លេខកូដយកមកពីក្រុម Telegram ខ្ញុំហ្នឹងដាក់ចូលហើយយើងលេងធម្មតាទៅឃើញឃើញអីទៅវាឃើញកន្លែងយើងបើកនេះបើកម៉ូតហ្នឹងហើយយើងនៅអាឡែងពាក់ឡានហ្នឹងហើយខាងក្រោមហ្នឹងហើយយើងសេរីតាមហ្នឹងទៅវា setting កន្លែងហ្នឹងយើងរើខ្លួនឯងយើងគាត់ថាវាត្រូវនឹងក្នុងហ្គេមហ្នឹងបុកត្រូវអីត្រូវបុកសេរីតាមហ្នឹង។